សួស្តីទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងគឺមានគ្រឿងម៉ូតូមួយដែលខ្ញុំទិញមកយូរហើយប៉ុន្តែខ្ញុំអត់បានចាប់ចូលម៉ូតូទេមួយថ្ងៃជាមួយថ្ងៃចេះតែភ្លេចអត់ពេលផងរវល់ផងអញ្ចឹងថ្ងៃហ្នឹងបើមិនឆ្លៀតចាប់ចូលទេគឺអត់បានចាប់ចូលទេអញ្ចឹងតើរបស់ហ្នឹងគឺអីគេជាក់ស្ដែងនៅក្នុងនេះគឺជាកញ្ឆេងធុងទឹកកញ្ឆេងធុងទឹកនេះគឺខ្ញុំទិញមកពីរទិញទុកប្រើខ្លួនឯងមួយនិងទុកចែកអ្នកណាគាត់ត្រូវការប្រើមួយដោយសារឃើញរបស់ល្អអញ្ចឹងខ្ញុំនៅសល់មួយទៀតបើអ្នកគ្នាត្រូវការអាចឆាតសួរបានដាក់ទៅជាមួយនឹង KTM Duke 200 250 390គឺត្រូវទាំងអស់អញ្ចឹងថ្ងៃនេះគឺខ្ញុំចាប់ចូលទេចាប់ឲ្យបានសម្រាប់បើមិនអញ្ចឹងទេអត់បានសម្រាប់ទេអូខេអញ្ចឹងទៅចាប់ចូលទាំងអស់គ្នាដំបូងខ្ញុំគ្រាន់តែគិតថាយើងដោះខ្ចៅដោះអីតិចតួចហើយយើងគ្រាន់តែសោកវាចូលទៅចាប់ចូលវិញគឺចប់ហើយក៏ប៉ុន្តែមិនអញ្ចឹងទេហើយវាត្រូវការកែសម្រួលបន្តិចដោយសារតែដាក់ទៅគឺវាទៅជាមួយនឹងផ្នែកខាងលើនេះឲ្យស្រួចអញ្ចឹងយើងត្រូវការឆាបវាចេញតិចមែនតើទៅការថែទាំម៉ូតូដោយខ្លួនឯងការជួសជុលម៉ូតូដោយខ្លួនឯងតិចតួចហ្នឹងពេលខ្លះវាមិនមែនស្រួលទេទីមួយគឺបញ្ហាយើងខ្វះឧបករណ៍សម្រាប់ប្រើប្រាស់ដូចជាសោដូចជាអីជាដើមប៉ុន្តែសម្រាប់ខ្ញុំដោយសារខ្ញុំធ្វើម៉ូតូខ្លួនឯងយូរហើយគឺខ្ញុំព្យាយាមទិញម្ដងតិចទី2គឺរឿងខ្លះយើងអត់ដឹងយើងអត់ដែលធ្លាប់ធ្វើអូខេឥឡូវការដាក់សំណាញ់ធុងទឹកបានដាក់ចូលហើយចឹងណាពេលខ្លះរឿងដែលយើងត្រូវធ្វើជាមួយម៉ូតូវាមិនមែនស្រួលដូចយើងមើលឃើញទេពេលខ្លះខ្ញុំគិតថាគាត់ដោះដាក់ចូលស្រួលប៉ុន្តែថ្ងៃហ្នឹងគឺត្រូវធ្វើច្រើនមែនទែនដូចជាត្រូវកាត់ជ័រកាត់អីចេញទៅដើមដើម្បីឲ្យវា fit ហើយបន្ទាប់ពីដាក់ហើយឃើញថាវាស្រស់ស្អាតមែនទែនដោយសារតែវាមើលទៅឃើញកាឡាហើយមួយទៀតគឺខ្ញុំអត់ចូលចិត្តពណ៌លយឆាយឆាតឆាយប្រហែលទេខ្ញុំចូលចិត្ត highlight តិចដូចខ្ចៅដូចអីប៉ុណ្ណឹងប៉ុន្តែដល់កញ្ឆេងក្នុងទឹកនេះខ្ញុំឆ្លាញ់ពណ៌ខ្មៅច្រើនជាងអញ្ចឹងដាក់មកគឺទៅតែម្ដងដោយសារទីមួយមើលទៅគឺវាមានហ្មងបែកវាក្រាស់វាអីល្អវាមានជ័រទប់ហើយជាក់ស្ដែងគឺវាអត់បានប៉ះជាមួយនឹងធុងទឹកទេអញ្ចឹងបើមានគ្រួសមានដុំថ្មឲ្យខ្ទៀតមកគឺវាការពារបានល្អមែនតើអញ្ចឹងឥឡូវខ្ញុំនៅសល់ក្នុងស្តុកមួយទៀតបើអ្នករៀនតការអាចឆាតមកបានតាក់ទងមកតម្លៃធូរទេដោយសារពេលច្រើនខ្ញុំទិញមកពេលខ្លះខ្ញុំថែមមួយអញ្ចឹងទៅយកទៅគ្រាន់ចែកគ្នាយើងប្រើហើយចតុលក៏ខ្ញុំនៅសល់ថ្មីមួយទៀតដែរចតុលលើកនេះមានទាំងប្រភេទប្រើគេហៅ U-hook សម្រាប់ប្រើមួយតពួអញ្ចេះហើយនឹងប្រដាប់ត្រូសាក់ស៊ីខ្ញុំមានដែរអូខេអញ្ចឹងអ្នកត្រូវការបឺតមក